อริกริยานามาสักกาทวายบังคมในขยมพระกรณาโจเมียนดัลองนุงพระองค์เจียพระอารหันต์ดอประสาตรวงตรดังนุญยยะทอเตียงปวงព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទមុននឹងបន្តមេរៀនខ្ញុំសូមឱកាសប្រកាសថ្នាក់ថ្មីបន្តិចមានថ្នាក់ថ្មីទៀតថ្នាក់ថ្មីថ្នាក់បរៀនក្មេងៗម្ដងបាទមានដំណឹងចាស់វិញបាទបរៀនអសរខ្មែរវាក៏ការកែកៃទៅស្រអស្រអាទៅបាទស្រអស្រអាក៏ការកែកៃបាទថ្នាក់ដំបូងហើយប៉ុន្តែថ្នាក់នេះអត់មានអនឡាញទេតែថ្ងៃគឺរៀនក្មេងៗនៅវត្តនេះថ្ងៃនឹងដែរថ្ងៃអាទិត្យដែរម៉ោង1ម៉ោង1នៅនេះលោកគ្រូអស់ពេលបាត់ហើយបាទដាក់អូណានៃមកមើលចឹងបានថាអត់មានពេលធ្វើហើយធ្វើហើយគេកំបិតឆ្នាក់ហ្នឹងប្រទូឆ្នាក់ហ្នឹងមានអ្នកសួរថារើសអាយុអត់អត់រើសទេឲ្យតែកុមារឋានឲ្យតែអ្នកអត់តាន់ចេះហ្នឹងហើយបាទចឹងនេះបើកឱកាសសម្រាប់អ្នកនៅអូស្ត្រាលីហើយអូស្ត្រាលីហ្នឹងមិនមែនឲ្យទៅអូស្ត្រាលីមកបានទេគឺអូស្ត្រាលីចិត្តល្មមនឹងបើកឡានខ្ទង់កន្លះម៉ោងជាងអីហ្នឹងល្មមយកកូនមកបានព្រោះចេះភាសាហ្នឹងទៅល្អដែរព្រោះភាសាយើងហើយយើងមានកន្លែងអនុវត្តផ្ទាល់នៅផ្ទះហ្នឹងហើយកាលណាយើងរៀនទៅខ្ញុំគិតថារៀនទៅវាលឿនដោយសារនៅផ្ទះម៉ែអូននិយាយខ្មែរស្រាប់បាទអញ្ចឹងសហការមួយពុកម្ដាយដែរហើយកាលណាកូនចេះភាសាខ្មែរទៅក៏វាចំណេញដែរគីឡូអាចមិនត្រឹមតែយល់ភាសាអាចលម្អតយល់ធរទៀតអូល្អហ្មងមែនទេព្រោះឲ្យតាក្មេងៗចេះអានតិចខ្ញុំនឹងនិពន្ធអត្ថបទអប់រំបែបធរសម្រាប់ក្មេងៗចា៎ណែជារបៀបនិទានខ្លះរបៀបសិក្សាសង្គមខ្លះហើយអញ្ចឹងទៅយើងមិនបាច់ឲ្យជាការរៀនធម៌ទេប៉ុន្តែយើងយកអាស្មារតីនៃសិលធម៌ហ្នឹងយកមកដាក់ជារឿងជាអីអញ្ចឹងទៅបាទហើយឲ្យយល់ត្រូវមកប៉ុន្តែហ្នឹងដល់សហការគ្នាមួយពុកម្ដាយដែរមិនយកមកផ្ញើខ្ញុំចេះទេណារៀនមួយម៉ោងនៅផ្ទះ40នាទីហ្នឹងហើយទៅដល់ហ្នឹងគួរសួរកូនគេហ្នឹងរៀនអីនឹងអានឲ្យពុកម៉ែស្ដាប់តិចមើលរៀនអីសរសេរអីអាហ្នឹងគឺជាការលើកទឹកចិត្តចូលរួមដឹងថាកូនមកនឹងរៀនមែនហ្នឹងហើយក៏អត់ឡាយដែរបរិញ្ញាបត្រមិនអត់ឡាយទេព្រោះរត់វ៉ែពេញហ្នឹងគូតបឋានចាស់ចាស់អត់ចេះខ្មែរបានមករៀនបានអត់បានតាហ្នឹងគាត់ថាត្រូវរៀនឲ្យប្រកួតមួយក្មេងកលែង train យេបាទតែអញ្ចឹងចាស់ត្រូវរៀនពីរយ៉ាងមួយរៀនអសមួយរៀន train ចិត្តបាទអញ្ចឹងយើងម៉ោងថ្មីគឺហ្នឹងហើយអញ្ចឹងយើងបានសិក្សាមកនៅក្នុងបពៈបាននឹងបានពីបពៈហើយបានអនាបាណបពៈហើយនឹងអរិយាបថៈបពៈហើយសម្បជញ្ញៈនេះចិត្តចប់អញ្ចឹងរៀននេះយើងមិនរៀនឲ្យចប់ឯណារៀនឲ្យត្រូវ review រហូតមិនរៀនស្ដាប់បឋានហ្នឹងណាយើងមើលដោយក្រុមលោកយេសិជិនអីគាត់សន្តានាថាសពថាហ្នឹងឯងប៉ុនសន្តានាដដែលមែនប៉ុន្តែសតិអត់ដដែលទេណាវានឹងរវះដូចតែភាសាអញ្ចឹង
ភាសាក្នុងមួយម៉ាត់នឹងថាយើងនិយាយប្រមាណដងហើយបានវាទៅជា fluent ចា៎មែនទេចា៎ដោយពាក្យ I we you they នេះមិនចេះហើយចោលឈប់ប្រើហើយហងៃ I you នឹងថ្នាក់ហ្មង my mind his her អីនោះគឺថាត្រូវតាប្រើតដាលតដាលហើយការសិក្សានេះគ្រាន់តែឲ្យច្បាស់ថារាល់ចំណែកនៃសរីរាង្គនិងចិត្តវិញ្ញាណរបស់យើងសុទ្ធតែជាអារម្មណ៍នៃការចម្រើនសតិគ្រប់ពេលវេលាគ្រប់អិរិយាបថទាំង4កុំឲ្យយើងមានលេសជឿការថាខ្ញុំអត់ពេលចឹងចម្រើនអត់កើតមានលេសណាស់អាកិលេសហ្នឹងវាចិត្តតែឲ្យយើងមានលេសមានលេសថាខ្ញុំរវល់ណាជាប់មើលចៅចម្រើនធូរអត់កើតទេចាមើលចៅហ្នឹងចម្រើនតាមមើលចៅហ្នឹងចៅយំហ្នឹងចម្រើនតាមចៅយំហ្នឹងចាដឹងថាចៅយំបាទហ្នឹងហើយហើយចៅឈឺហ្នឹងចម្រើនតាមចៅឈឺចិត្តហ្នឹងវាព្រួយល្មិចពេលចៅឈឺចៅក្តៅខ្លួនចិត្តហ្នឹងវាព្រួយយ៉ាងម៉េចមិនមែនអត់ចិត្តណាកន្លែងហ្នឹងកើតទៅអាកន្លែងតោសាំងវាចិត្តតាំងអាកន្លែងបដិខៈឃើញទេឃើញចៅខ្ជូតទេទៅដល់តាក់ទីងទៅហ្នឹងនឹកឃើញភ្លាមអូអានេះលោភៈកើតឡើងវាគ្រប់អរិយាបថបាទណាតែសតិយើងតាមអត់តណាអញ្ចឹងបានយើងរៀនឲ្យច្បាស់ពាក្យព្រះអង្គកំលឺតាគេថាចា៎នៅខ្ញុំនាំមករៀនពុទ្ធវចនៈហ្នឹងគឺចង់ឲ្យមករៀនពាក្យព្រះអង្គជឿមិនជឿយល់មិនយល់អាហ្នឹងរៀនខ្លួនប៉ុន្តែខ្ញុំចង់តែនាំពាក្យរបស់ព្រះអង្គមកឲ្យយើងដឹងឯងដូចសំណួរពីយប់មិញអញ្ចឹងខ្ញុំឆ្លើយពីរឿងដកព្រលឹងមានអន្តងព្រលឹងមានគេសួរបើហៅពីរឿងនោះគ្រូពេលថ្ងៃហ្នឹងហើយត្រូវហើយពេលព្រឹកមិញដើរទៅជួបហ្នឹងគាត់ថាចង់សុំលេខលោកគ្រូអីហ្នឹងគាត់សួរពីរឿងថាមនុស្សស្លាប់ហើយកើតទៀតអត់អញ្ចឹងហ្នឹងហ្នឹងហ្នឹងហើយសំណួរនេះមិនមែនឆ្លើយមួយម៉ាត់ទេអត់ហ្នឹងចាហើយគាត់សួរខ្ញុំអញ្ចឹងដែរដល់ឆ្លើយ9បោះឆែតខ្ញុំថាឆ្លើយអត់បានថាកើតមានស្លាប់ហើយកើតទៀតឬអត់កើតទៀតឆ្លើយអត់បានបាទទោះបីខ្ញុំថាកើតទៀតក៏ខ្ញុំអ្នកថាចាមែនទេហ្នឹងហើយព្រោះឲ្យលោកតើគាត់ស្ដាប់ច្រឡំគាត់កាន់យកខុសបាទព្រោះសំណួរចឹងចឹងខ្ញុំមិនអាចសរសេរឆ្លើយមួយម៉ាត់ពីរម៉ាត់កើតទេត្រូវពយល់ចាដូចសំណួរអន្ទងព្រលឹងយប់មិញហ្នឹងគាត់សួរថ្ងៃមុនហើយយប់មិញហ្នឹងពេលដែលគាត់ធ្វើបុណ្យ7ថ្ងៃកូនគាត់ហ្នឹងគេត្រូវឲ្យទៅធ្វើពិធីអន្ទងព្រលឹងពីកន្លែងស្លាប់ហ្នឹងមកអីអីចឹងណាយើងឆ្លើយមួយម៉ាត់ឆ្លើយមិនបានទល់លបយលហេតុផលវាទល់តែបច្ច័តតាំងហ្មងបើវាច្បាស់បច្ច័តតាំងមានន័យថាដឹងផ្ទាល់ដោយបញ្ញាខ្លួនឯងហ្នឹងហើយព្រះអង្គថាជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានអុខៈដេតញ្ញូជាដើមអញ្ចឹងអ្នកអត់មានបញ្ញាទោះបីព្រះអង្គពន្យល់មិនក៏មិនឃើញដែរហ្នឹងហើយស្ដាប់ព្រោះព្រោះយល់ខុសទៅទេក៏មានដែរអញ្ចឹងចឹងបានគាថាមួយព្រះអង្គសម្ដែងថាអឺជាតិជាសប្បុរសឲ្យតបាននៅចិត្តបណ្ឌិតតែបន្តិចប្រកាសជាយល់ច្បាស់នៅរសធម៌ប្រៀបដូចបណ្ដាតណាតែភ្លោះរសសម្លគឺដឹងជាតិភ្លាមមកតែបើធៀបជាអសប្បុរសវិញទោះបីនៅចិត្តបណ្ឌិតមួយជីវិតក៏មិនអាចយល់រសធម៌ដែរប្រៀបដូចវែកនៅក្នុងសម្លឡើងយូរអត់ដឹងសាប្រៃអលីងអញ្ចឹងណាយើងចង់ភៅបកកែបណ្ណាកដោយគ្មានសមត្ថភាពឲ្យវែកដឹងរសទេមែនមែនបកកែស្លបកកែចំអិនមិនកដោយព្រះអង្គដូចចង់ភៅអញ្ចឹងប៉ុន្តែឲ្យតែអណ្ដាតទេដែលដឹងអញ្ចឹងអណ្ដាតនឹងប្រៀបដូចជាសប្បុរសណាអ្នកដែលមានសន្តានល្អដាក់ចិត្តស្ដាប់ដោយប្រពៃនោះណាបាទពាក្យព្រះអង្គមួយមួយដាក់មកដូចរូបកាយមិនឃើញណាអញ្ចឹងនៅក្នុងសម្បជញ្ញៈបពៈនេះដែលសព្ទាមុនគឺនេះគឺសំដៅដល់ការឈានទៅមុខឈានត្រយក្រោយអញ្ចឹងពាក្យថាឈានទៅមុខឈានថយក្រោយនេះអឺមិនមែនទល់តែដើរឈានបានឈានទេដើរឈានហ្នឹងក៏ឈានហើយប៉ុន្តែបើឈរក៏ដោយគាត់នឹងបង្អោនឆ្ងោកទៅមុខក៏ឈ្មោះថាអភិកន្តេហ្នឹងហើយងើបមកវិញឬក្រែងផ្អែកមកក្រោយបន្តិចក៏ឈ្មោះថាបដិកន្តេណាបដិកន្តេនេះអភិកន្តេនេះបាទឈានទៅ
นี่อะพิกคอนเตนี่ตะมุกอะปะดะคอนเตนี่มาក្រោយนะปุณณะจะปรังภิกขเวภิกขะอภิกคอนเตปะดะคอนเตสัมปจินการัยหาเตอาโลกิเตวิโลวิโลกิเตสัมปจินการัยหาเตสัมมิจิเตปสาริเตจังมันให้ยังใหญ่ภาษาขมายังยืดๆบ่พระองค์สมดายลื่นนะอันนั้นลื่นเชียงมนุษย์สามัญ8ดองพระองค์สมดายลื่นเชียงอันนั้น8ดองลื่นแต่ฉบับวิอัจฉาจังลื่นแต่ฉบับគេสดับบ้านตอนนั้นฉบับวิสัยบ่พระพุทธจังวิประบาอยู่แล้วការអានបលីអីមើលវីដេអូមុនចុះប៉ុន្តែខ្ញុំបញ្យល់ឡើងវិញបន្តិចថានេះក្នុងការដើរទៅមុខហ្នឹងឬទៅក្រោយឈានទៅត្រឡប់អីនេះអញ្ចឹងការឈរក៏ឈ្មោះថាបដកន្តេដែរបើពេលឈ្ងោកទៅមុខអោនទៅមុខហ្នឹងហើយដល់ការបែរខ្លួនមកខាងក្រោយឬក៏ងើបមកវិញក៏ឈ្មោះថាហ្នឹងមានពីរងើបមកវិញឬក៏បែរមើលក្រោយក៏ឈ្មោះថាបដកន្តេត្រឡប់ដែរបាទហើយសូមបីការអង្គុយក៏អញ្ចឹងដែរត្រេតខ្លួនអោនឈ្ងោកទៅមុខក្រាបថ្វាយអង្គមអីចឹងទៅលុតជង្គង់ទៅមុខហ្នឹងក៏ដើរទៅមុខហ្នឹងហើយឈ្មោះថាអភិកន្តេងើបមកវិញឬក៏ផ្អែកមកខាងក្រោយឈ្មោះថាបដិកន្តេថយត្រឡប់ហើយដេកក៏អញ្ចឹងដែរដេកមានន័យដូចគ្នាមានន័យថាដេកយើងមិនមែនដេកឥរិយាបថតែមួយទេមែនទេវាមានដេកត្រង់វាមានដេកអង្គញមែនទេអញ្ចឹងមានរើសអិរិយាបថណាដែលមិនមានសម្បជញ្ញៈទេអត់ទេកន្លែងណាក៏ប្រព្រឹត្តទៅនៃសម្បជញ្ញៈបានដែរធ្វើមិនបានច្រើន start ម្ដងបន្តិចម្ដងបន្តិចហ្នឹងហើយសតិបាទកុំឲ្យចិត្តហ្នឹងវាដូចកោគៀចចាណាអញ្ចឹងបានខ្ញុំជាថាងពិបាកចិត្តណាស់មកវាចិត្តតនេពេកហ្នឹងហើយបើចិត្តវាអត់តនេអាលុអាឡៃតែមកសម្បជញ្ញៈជាមួយអរិយាបថមានបាក់ស្អីវាអាចិត្តប្របាក់នឹងចិត្តបោបាច់យល់ទេបោបាច់រឿងបែបបែបបបពេញនោះចេះអញ្ចោះអញ្ចោះអារឿងកន្លងទៅលឹងប្រហែល10ឆ្នាំហើយនឹងក៏នៅតែឃើញព្រះអង្គឲ្យប្រក់ចិត្តឯងពាក្យថាប្រក់ចិត្តនឹងងាយនិយាយប៉ុន្តែនេះសិតទៅជាវិធីប្រក់ចិត្តទាំងអស់នេះគ្រប់អរិយាបថទាំង4គ្រប់ពេលវេលាគ្រប់ទីកន្លែងឃើញទេកុំឲ្យយើងមានលេះអាកន្លែងយើងលេះណាឧទាហរណ៍ថានៅកន្លែងឡូឡាអញ្ចឹងខ្ញុំពិបាកគិតធោះអត់មើលធុញណាឃើញទេអញ្ចឹងដល់ពេលយើងខណៈដាក់កំណត់ថាកន្លែងឡូឡាពិចារណាធោះអត់កើតគឺយើងបដោយចិត្តឲ្យកើតកន្លែងតទេឃើញទេនៅធុញមួយវាហ្នឹងទៅឃើញអត់ចាំបើដឹងថាចោលអ្វីដែលកំពុងកើតលឺអាលឿងក្ដុំក្ដាំងហ្នឹងយកមេរៀនអភិធម្មដាក់ពឹបលឺសំឡេងមិនជាទីប្រាថ្នាអកុសលវិបាកឲ្យផលឃើញទេឃើញទេឲ្យចិត្តកំពុងខឹងស្អីគេតោសៈអត់រើសសំបីតែមួយអាយើងចេះតែរើសឲ្យនេះរើសនោះហ្នឹងគឺអនុញ្ញាតឲ្យកិលេសកើតកំពុងអង្គុយរៀនហ្នឹងទៅទៅទៀតតោសៈទៀតហ្នឹងហើយតែបើតាមដឹងរឿយយូរយូរទៅវាលែងមាន excuse ហើយវាលែងមានអាលេះហ្នឹងហើយយើងចាំស្ងាត់ចូលទៅហើយយើងត្រូវនៅកន្លែងចិត្តមិនសិនកាន់ស្រូវរហូតអត់មានឱកាសមកចាំស្ងាត់អញ្ចឹងអូផ្ទះនៅចិត្តផ្លូវដូចនៅស្រុកខ្មែរយើងផ្ទះខ្លះនៅចិត្តផ្លូវងុំទៅងុំមករហូតទោះឈរទោះដេកទោះដើរក៏មានសេចក្តីដឹងខ្លួនថាកំពុងដេកកំពុងដើរកំពុងអង្គគយមានន័យថាសតិនឹងចងចិត្តនឹងឲ្យនៅក្នុងសកម្មភាពរាល់ថ្ងៃអញ្ចឹងពេលពិបាកចិត្តសួរថាចិត្តរវល់គ្រប់គ្រាន់ជាមួយនឹងសតិប្រធានអត់អត់ទេចិត្តនឹងតនេពេកបានមានពេល stress ហ្នឹងខ្ញុំគិតថាអត់តនេទេរវល់គួរអាកន្លែងមិនគួររវល់យើងមកអនុខំអីរវល់មកខ្មែររវល់អីត្រូវហើយនៅរ៉ាក់រងនោះក៏ខ្វល់ដែរហ្នឹងហើយមានពេលខ្លះយើងគិតពីពិភពលោកដូចយើងណាស់អញ្ចឹងណាដូចណាស់
ហើយបើគិតមើលទៅហោះថាឥឡូវនៅឯណាថានៅអូស្ត្រាលីសួរថាស្គាល់ប្រហែលអូស្ត្រាលីហ្នឹងឥឡូវម្នាក់ម្នាក់ស្គាល់ប្រហែលកន្លែងស្គាល់ស្រឹងវ៉ាស្គាល់ប្រហែលរត់ហើយទៅរត់វិកតូរីមួយហ្នឹងគ្រប់សាប់បឺបនៅស្គាល់តែក្រោយផ្ទះមិនជួយច្បាស់ផងមើលមិនសពកន្លែងអូបើនិយាយពីមនុស្សពេញពិភពលោកក្នុងចិត្តយើងដូចមនុស្សច្រើនណាស់អញ្ចឹងឥឡូវរាប់មនុស្សស្គាល់ឈ្មោះបាន100មកបើរាប់បានណាអាចចាំឈ្មោះ100ហ្នឹងហើយយើងស្គាល់តិចណាស់នៃពិភពលោកនេះតែសេចក្តីប្រកាន់របស់យើងពេលយើងនឹកទៅទូថាអូអស្ចារ្យខ្លះទៀតមកតូចចិត្តរឿងខ្មែរឯងច្រើនតែ10លានជាងហាស្គាល់បានម៉ានហើយដែលស្គាល់មិនច្បាស់ជាងគេគឺខ្លួនយើងនេះហើយបានចេះតែបាក់ចិត្តហ្នឹងបាទហ្នឹងសម្បជាណការីហោតេសេចក្តីថាប្រកបកិច្ចការគ្រប់យ៉ាងនេះឃើញទេលោកថាប្រកបកិច្ចការគ្រប់យ៉ាងខាងលើយើងរៀនហើយថាសូមបីតែចូលបង្គុនចូលបង្គុនហ្នឹងក៏ជាពេលចម្រើនសតិដែរអាហ្នឹងព្រះថាណាពីមុនអ្នកខ្លះខឹងខ្ញុំខឹងហ្នឹងណាលោកមិនដឹងស្អីអាចូលប្រគុនចម្រើនធួរល្មិចវិញឥឡូវខ្ញុំអុយខ្ញុំអុយមើលពាក្យព្រះនេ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 ះអុចារៈបស្សាវកម្មេសម្បជាណការីហោតេកលែងប្រែនេះនេះក្នុងការបន្តបងនៅអុចារៈបត់ជើងធំអបស្សាវៈបត់ជើងតូចហ្នឹងក៏ធ្វើសេចក្តីដឹងខ្លួនក្នុងកាលដែលដើរអង្គុយអីក៏ដឹងអញ្ចឹងដឹងខ្លួនថាស្អីកំពុងតែបន្តបងណាប៉ុន្តែការដែលដឹងថាកំពុងបន្តបងជាលក្ខណៈសតបដ្ឋានមិនមែនគណថាកំពុងធ្វើអីហ្នឹងកំពុងជុះកំពុងអីធម្មតាសត្វក៏វាដឹងដែរកូនក្មេងក៏វាដឹងដែរប៉ុន្តែដែលវាទៅជាសតបដ្ឋានហ្នឹងគឺត្រូវរលឹកដឹងនៅក្នុងខណ្ឌដែលជាសច្ចធម៌នោះដូចឲ្យឃើញធម៌កើតពីបច្ច័យថាពេលដែលឧច្ចារៈវាធ្លាក់ទៅនោះដោយអំណាចវាយោធាតដែលវារុញឲ្យចេញច្រានទៅឃើញទេដែលវាយោធាតនោះមិនមែនជាសត្វមិនមែនជាបុគ្គលទេគឺជាធាតកម្រើកនៅសំពួរពេលវេលាដែលអាហារនឹងវាត្រូវចេញមកទប់អត់បានឃើញឧច្ចារៈនោះចាប់ចូលក្នុងបថវ័យធាតដែរបាទបថវ័យធាតដែរបាទនៅក្នុងសសម្ភារៈបថវ័យគឺករៃសាំងហ្នឹងករៃសាំងហ្នឹងហើយករៃសាំងហ្នឹងហើយសុំសួរមួយថាប្រមាណថាយើងគិតខ្លួនយើងហាពីមុនយើងគិតថាយើងហាចាំហាអីលេផ្លាច់បានអញ្ចឹងដល់ពេលឬយើងអាសាផ្លិចផ្ទាំងអត់សូវចាំឬអត់ប្រវត្តិខ្លួននៅមុខអាហ្នឹងយើងគិតថាអាហ្នឹងនៅក្នុងអ្វីដែរហ្នឹងនៅអកុសលដែរអាយើងណាបងដៃយើងធ្វើមិនដើម្បីយើងកែស្ថានភាពអាការៈគិតយើងឲ្យដូរទៅថ្មីហ្នឹងកុំចង់កែវាត្រូវរៀនពីវារៀនវាអីកំពុងរៀនហ្នឹងតិចទៀតទៅឲ្យដឹងថាតើតួចងចាំអង្គនៃការចងចាំស្អីគេគឺតួសញ្ញាចេតសិកជាសញ្ញាខណ្ឌហើយសញ្ញាខណ្ឌហ្នឹងព្រះអង្គសម្ដែងថាអនិច្ចំជាទុក្ខំជាអនត្តាណាកាលណាឃើញសញ្ញាហ្នឹងវាប្រព្រឹត្តទៅដើម្បីអាពាធអញ្ចឹងចាំប៉ុណ្ណាយកប៉ុណ្ណឹងភ្លេចប៉ុណ្ណាភ្លេចប៉ុណ្ណឹងតែរឿងសញ្ញាមានរឿងរបស់យើងណាឃើញអត់អាមិចបានឲ្យយើងទទួលស្គាល់ថាចាំប៉ុណ្ណាយកប៉ុណ្ណឹងហើយភ្លេចប៉ុណ្ណារឿងសញ្ញាដើម្បីកុំឲ្យយើងឈឺចិត្តព្រោះអាភ្លេចហ្នឹងហើយហើយបើវាភ្លេចទៅហើយឈឺល្មិចឈឺកាន់តែពិបាកហ្នឹងឃើញទេឧទាហរណ៍ថាឥឡូវយើងត្រូវគេដាក់អត់ដួលដើរទៅដួលបាក់ថ្មិញកហូបអស់ឧទាហរណ៍ឈឺឯងឈឺមួយម៉ាំងនឹងឈឺប៉ុន្តែបើយើងឈឺចិត្តទៀតថ្មិញនឹងដោះវិញដែរបើស្ដាយអីហ្នឹងដោះវិញដែរថ្មិញហ្នឹងអត់ទេត្រូវទទួលស្គាល់ថាហ្នឹងការពិតដែលខ្ញុំនិយាយថាព្រមថ្ងៃមុនហ្នឹងតែដើរដួលម៉ាំងបាក់ថ្មិញផងហើយត្រូវព្រមបើអត់សូវឈឺចិត្តឈឺតកាយឯងអញ្ចឹងត្រូវធ្វើម៉េចដើម្បីកុំឲ្យវាកហប់អញ្ចឹងទៅប៉ែទៅស្រួលតាប៉ុន្តែណាអាតំអូនតំអើស្ដាយថ្មិញណាស្ដាយថ្មិញមកខឹងឲ្យចពប់ស្អីមកកាប់អានឹងលឹងខ្ទេចទៀតឃើញអត់ប្រយោជន៍ទេបានថ្មិញថ្មីហ្នឹងព្រមគឺព្រមអ្វីដែលកើតឡើងដែលមិនអាចកែបានផ្លិចក៏មិនអាចកែបានដែរព្រោះផ្លិចទៅហើយ
អ្នកខ្លះគឺចេះថាឲ្យផ្លិចកត់ទុកផ្លិចមើលអាកំណត់ហ្នឹងអាហ្នឹងយើងគ្រាន់តែរៀបសម្រួលខ្លះដើម្បីឲ្យការងារមិនច្របូកច្របល់ណែព្រះអង្គសម្ដែងថាអនាកូឡាចកម្មន្តាអេតាមែងកលមតមែងការងារមិនច្របូកច្របល់ជាមង្គលអញ្ចឹងទោះបីយ៉ាងណាប្រើ notebook ល្អឲ្យដឹងថាការងារណាគួរធ្វើការងារណាមិនអាណាសំខាន់ធ្វើមុនអាណាសំខាន់មិនសូវសំខាន់ធ្វើក្រោយទុបផ្សារក៏ដោយកុំអាងគិតទៅពីផ្ទះ note វាទុកទៅពាក្យថាការងារមិនច្របូកច្របល់តាំងពីរឿងអញ្ចឹងចឹងឡើងទៅឃើញណាមកយើងធូខួរក្បាលប៉ុន្តែនៅពេលដែលចម្រើនសតិរឿយរឿយអង្គនៃការចងចាំហ្នឹងវានឹង recover មិនអាមុនហ្នឹងមកទេប៉ុន្តែអាតួសតិហ្នឹងវាខ្លាំងឡើងវិញយល់ទេហ្នឹងហើយឧទាហរណ៍ថាអឺតយោមួយចេះអឺយើងមានម៉ាស៊ីននៅនេះហើយមានតយោប៉ុន្តែតយោហ្នឹងវាធ្លាយវាធ្លាយបាញ់ទឹកជ្រីអញ្ចឹងណាជ្រីអញ្ចឹងវាធ្លាយច្រើនកន្លែងវាឡាយទៅធ្លាយវាបាញ់ទឹកអញ្ចឹងទៅដល់ទឹកនៅចុងនេះលឺហូររ៉េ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 វាធ្លាយនៅនេះច្រើនហ៎មែនទេអាហ្នឹងដូចចិត្តដែលរវើរវាយដែលផ្លិចច្រើនអញ្ចឹងណាអញ្ចឹងយើងដឹងមូលហេតុថាដើម្បីឲ្យទឹកនៅខាងនេះខ្លាំងទៅប៉ះតយោទៅប៉ះតយោមែនទេត្រូវរុំតយោបិទតយោកុំឲ្យវាធ្លាយទៀតការបិទតយោកុំឲ្យធ្លាយផ្ដេសផ្ដាស់ដោយការចម្រើនសតិនេះឯងទាញចិត្តឲ្យមកគិតនៅក្នុងរឿងបច្ចុប្បន្នបានអញ្ចឹងយូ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 ទៅតយោហ្នឹងវាអត់ធ្លាយផ្ដេសផ្ដាស់ទឹកនៅខាងចុងនេះនឹងខ្លាំងឡើងវិញខ្លាំងឡើងវិញមិនមែនមានន័យថាទឹកធ្លាយហើយនឹងមកវិញទេមែនទេអាទឹកដែលធ្លាយទៅហើយនឹងមិនមកវិញទេយើងនិយាយថាឥឡូវអង្គចងចាំមកវិញអត់ទេវាអត់មានមកវិញទេតែបើយើងពង្រឹងវាអាថ្មីទេដែលថាទឹកបាញ់ខ្លាំងហ្នឹងមិនមែនទឹកចាស់ដែលខ្ចាយទៅហើយទេគឺទឹកដែលមកថ្មីទៀតវានឹងខ្លាំងកុំទៅចង់បានអាពីមុនហ្នឹងមកវិញអត់បានមកវិញទេអង្កលចាំហ្នឹងអាពីក្មេងចាំហ្នឹងអូប៉ិនក៏យកមកវិញបានដែរអាហ្នឹងទៅទៅហើយតែត្រូវរៀបចំថ្មីត្រូវព្រមថាទីមួយព្រមថាទឹកហូរតិចព្រោះវាធ្លាយត្រូវព្រមអញ្ចឹងសិនពាក្យថាព្រមហ្នឹងព្រមអញ្ចឹងហ៎មិនបដ ாய் ទេតែព្រមទទួលស្គាល់លទ្ធផលថាទឹកខាងចុងខ្សោយព្រោះវាធ្លាយច្រើនកន្លែងពេកត្រូវព្រមអាហ្នឹងអញ្ចឹងដើម្បីឲ្យទឹកមកពេលក្រោយរៀងខ្លាំងត្រូវបិទតយោត្រូវជួសជុលតយោណែអាមចង់បិទផលដដែលនៅរ៉េរ៉េដដែលហ្នឹងហ្នឹងហើយអញ្ចឹងអាហ្នឹងវានៅតែរ៉េរ៉េយូរយូរធ្លាយកាន់តែច្រើនហើយជាងកាលអញ្ចឹងបានអែនស្តែនក៏ថាអញ្ចឹងវាជាការឆោតល្ងងរបស់មនុស្សដែលចង់បានលទ្ធផលផ្សេងតែធ្វើអំពើដដែលហ្នឹងហើយអញ្ចឹងបើសិនជាចង់ឲ្យទឹកមកក្រោយបាញ់ឆ្ងាយគឺត្រូវតែបិទតយោអាកន្លែងធ្លាយធ្លាយហ្នឹងហើយតែត្រូវទទួលស្គាល់ព្រមថាអាពីមុនវាខ្សោយព្រោះវាធ្លាយច្រើនកន្លែងពេកមែនទេមែនហ្នឹងហើយពាក្យថាព្រមនោះព្រមអញ្ចឹងព្រមមិនមែនតែថាអើទឹកអញ្ចឹងវាអញ្ចឹងព្រោះវាធ្លាយច្រើនកន្លែងធម្មតាអញ្ចឹងឯងដេកមកតាអាហ្នឹងហើយវាមិនមែនអញ្ចឹងទេស្ដាប់មិនតន់អត់ចិត្តមិនហ្នឹងហើយដូចសត្វដែលធ្លាក់នរកដែលកំពុងសោយទុកក្នុងនរកនៃរៀនថ្ងៃសៅហ្នឹងហ្នឹងហើយតាមពិតសត្វហ្នឹងវាត្រូវតែមិនព្រមក៏វាឆេះដែរខ្ញុំពេលមើលកន្លែងហ្នឹងទៅខ្ញុំទៅទៀតអាហ្នឹងគេហៅថាដូចវើដូចគិតថាអូបើវាធានាដល់ម្លឹងដូចថាសង្វេចបាទថាចុះគ្នាមានឱកាសឯណានឹងមកបញ្យោសពមកប្រាប់អីមិនដឹងថាធ្លាក់ទៅយ៉ាងព្រមអញ្ចឹងហើយបានព្រះអង្គថាទៅនរកហ្នឹងអត់មានឧទ្ទិសបុណ្យកើតទេចាតែពេលនឹកឃើញដល់យើងនឹកឃើញថាអញ្ចឹងបានគេថានឹងទទួលអត់បានទេបាទបានតែពពួកប្រែតខ្លះដែលអាចមកបាននឹងឯងលោកពុកប្រាក់នឹងលោកគ្រូចាំមួយបាទឧទាហរណ៍ថាមិញថាទៅនរុទៅទៅឧទោបុនអត់បានប៉ុន្តែបុនដែលយើងបានឧទិសហើយតើមិនអាចនឹងពេលដែលផុតពីនរុបុនទៅដល់អ្នកឧទិសមួយទេអានេះនៅអត់បានកណ្ដាពីព្រោះអ្នកដែលអនុមោទនីនឹងគឺអនុមោទនីពេលឃើញសកម្មភាពល្អជាបុនរបស់យើងនឹងឯងអីតម្រាំតកក់រួចដឹងមិនលៀនឆ្នាំទៀតវាភ្លេចអស់យើងងាប់បាត់អស់ហើយប្រែមកពួកនឹងចាំ
bởi dương prai pịa nâng á pịa nâng miên này và đã tật tộ và chi và cả prai miên này thật prai đà ruộng nấu à srai nâng nẹ đợt tây ao hay prai nâu mà nú cư lục xong ព្រះជាមនុស្សលោកសង្ឃហ្នឹងហើយព្រោះដោយសារមនុស្សប៉ុនកំតាន់អាលមានទស្សនៈមិនល្អស្ដាប់សិនតិចថាខ្ញុំមើងងាយព្រះទៀតឧបាកហ្នឹងខ្ញុំចេះពីណាចេះពីព្រះអង្គហ្នឹងឯងប្រាមមកមកទឹកដីទឹកដីលោកទៀតហុកទៀតឧបាកហ្នឹងខ្ញុំចេះពីណាចេះពីព្រះអង្គហ្នឹងឯងថាព្រះដែលចិញ្ចឹមជីវិតព្រោះអ្នកដតីឲ្យកន្លែងដែលព្រាមគាត់យកបាយសល់ពីអ្វីដែលគាត់បរិភោគហើយមកដាក់នោះ ព្រះអង្គថាមនាលព្រាមតថាគតក្តីសាវៈរបស់តថាគតក្តីមានជីវិតរស់នៅដោយបរតតោបជីវកៈប្រែតគឺរស់ដោយសារអ្នកដតីចិញ្ចឹមអានឹងខណ្ឌដូចតាហ្នឹងហើយបើគេមិនអោយវាអត់ប្រែតហ្នឹងបើគេអត់ទឹះអត់ឧទ្ទិសវាអត់ហើយពួកតថាគតវិខោហ្នឹងបើគេមិនប្រកែនវាអត់ដូចគ្នាគណៈប្រៀបតាស្ដាប់មិនតាន់ថាខ្ញុំថាព្រះអង្គប្រែតខ្ញុំព្រះអង្គថាខ្លួនឯងនោះ បាទកាត់តបាបខ្លួនឯងហើយអ្នកដែលលឺតហ្នឹងក៏អកុសលវិបាករបស់គាត់អញ្ចឹងដែរហ្នឹងខ្ញុំលឺសូរគ្រូមានប្រសងយូរតែខ្ញុំជិតតែរស់អាមកត្រូវទៀតខ្ញុំសូមមកសរសេរណាទៅយើងសំណុំអាមានបាទបាទហើយចង់ស្គាល់ដល់ប្រាក់គាត់ឈ្មោះប្រាក់ទុកដែរណាហ្នឹងហើយឥឡូវយើងទៅមុខបន្តិចទៀតទៅណា Sắp đà môn nó dân bàn trăm cái lãnh này chọc chọc cái lãnh một tổ bó ngay to từ tiết nước này dây bị cá đào chị đàm nè bật thà kia tế cứ đò kê để giả đào nữa còn cá đá thạy tế nó cứ chố chẳng cần nạ đá cần nạ chố đi sân nế nông càng cối sắp tế tụng bay đầy luộc ấy chia kia rị tế bàn đó ca phát nhẹ làng vinh anh ấy chỉ bành hà tháng ở lâu dân đào chất dùm ràng dự tế cho đầy luộc dùm ràng là mách tò tự tiết phía sạch tế nông ca bố ca này dày chẳng dân chăm nâu sinh nghiêm sân mạch lớp ông thá nè tôi bây chìa khăn khả nạn này dấy có chìa bê về lê đây chìm ràng sở tệ đài bố bố ọt chết này dây bán tê chân dân này dây đôi chất ấy phù chất dân dây hỏi ngay nè bà mình dây đôi ạ của sao thế cứ này dây đôi có sao thì họ thà sao đây ơi côn chất ấy hiện chẳng đâu xã mình đấy này à cơ bông tôi bảo là anh chào đã tạ tính tớ đã tạ tính tớ ໂອເຄໂອເຄນັ້ນຫັ້ນໃດບານເປນັ້ນພະອົງឲ្យຈໍາລານໄດ້ຖ້າບາບເວກາດເປນັ້ນໄດ້ໃຫ້ບົນກໍອາດກາດເປນັ້ນໄດ້ເບີມີສະຕິບົນກາດເປນັ້ນອັນຈັ່ງຍັງຕາມອາກິເລດຂອງເຈິງປະດອຍຖືອີ່ເຈິງທາງຈໍາຂ້ອຍຊຸບໃຫຍ່ຈໍາຍົມຈໍາລານທົວພະອົງຖ້າເປໃຫຍ່ນັ້ນກໍຄູຈໍາລານໄດ້ເຫັນແຫຍນັ້ນຫໍຕົນໃຫ້ພຽເວ นั่นแหละการมันนิยายจังแม่นมันนิยายนั่งปดอยจัดឲ្យนึกเรื่องการบองจูบโอนในแม่นเด้ពីព្រោះពេលអង្គុយហ្នឹងក៏អេរិយាបថដែលនៅស្ងៀមហ្នឹងក៏វាមានចិត្តដែរប៉ុន្តែបើចិត្តហ្នឹងវានឹកអាការបងជូបអូនក៏ដោយក៏នៅដឹងថាអូអានេះអូតថច្ចៈចិត្តហ្នឹងណាចិត្តកំពុងរវើរវេតាមទៀតតាមទៀតឃើញទេហ្នឹងហើយហើយកន្លែងនេះ เรียนจำรานดำโบงในขนมเอริยาบทนั้นมีประเทระมาอ้องชั่วแปรมหาเสวัตเทนั้นโลกจีเนตตัวตรงปัตรัยเป็นดอกนี่ระเบียบจำรานดำโบงขนมเอริยาบทพัวพัวยังมันเงยนั่งมีสติตามตอนกรุบกลางกุยกาดาวบ่อยยังไงจังเถ้าปะดาวมันเจ้ปะดาวมันเจ้เนี่ยท้าเนี่ยน้าดาวตือหรือชัวจึงกรอมยู่ยู่อันนี้ลงใจปูปิเคาะได้เนื้อ ក្នុងព្រៃក្នុងអីហ្នឹងណាហើយតមកទៅឈោះពិចារណាឃើញយ៉ាងនេះថារូបធម៌និងអរូបធម៌ដែលប្រព្រឹត្តទៅហើយក្នុងវេលាចុងក្រោយបានរលត់ទៅហើយក្នុងវេលាចុងក្រោយនោះឯងណា
นี่ยนุชมทาทเฟอร์สิกได้ดังคลุ้นน้องกาดาปั้นเปย์ปิจารณาลูกเหม็นปงดาลูกชกไปแต่ลูกเบาตะเกิดเวงทางน้องอากาเปย์ดาลนั่งตัวกายวิกาได้เชี่ยววิกาดารูปนั่งไงกายจะเป็นยัดติรูปได้อ่อยดาลนั่งเคยรูปปะท้อนะได้ดาวปลุกกำลังเวโยเทศเมียนจัดจินเนรุนจรานจัดจินเนบัญชีอ่อยดาลนั่งจังเปียทรูปปะท้อคือสำดาวดากายวิกาได้เชี่ยววิญญาติรูปได้กำลังโดยอำนาจวิโยเทศได้จิตตัวจอลกำลังนั้นให้อารูปะโทคือจัดได้ยังอ่อยกายนั่งดาวนะจังเปียทารูปะโทนั่งอารูปะโทจังจัดนั่งเมียนชมูฮาวเหมือนยังติดท่าอารูปะโทจัดนั่งเจตสักนึงจังเปียได้ดาวนั่งเวทรารวมคะแนนจัดนั่งกายเวทราเฟอร์การรวมคะแนนดำใบอ่อยดาวจังโลกปัจจานะเอริยาบอดดาวนั่งแต่งรูปะโทได้ยังอ่อยเลิกได้เลิกเจิงให้แต่งรูปะโทดำเนียนกายวิกาอิปเซนเซนั้นรูปะโทนั่งเนียมะโทต่างอ่อนโรลดอ่อนหายมันบานนึกดอไหลเลิกในเตอันนั้นก็ชั่วท้าเจ้าการจำร้านสตปทานได้แต่สำหรับยังเรียนดำบงได้ยังมันอายถักดาวกุมปุงดาวนั่งใส่กุมปุงปกติจึงการยังดังอ่อนบ้านวิลื่นไปยังยังทอยโชว์ปิจารณาบ้านอันนั้นเรียนดำบงจังเดี๋ยวถ้าแล้วยังเธอจองเพลย์อะไรแต่ดักเครื่องได้เพลย์เกิดเพลย์ไอ้จังเต้อดาวเปย์สมรักก็เลยมาเว้นทางการเนี่ยกายบิการต้องอ้อรูปโทตัวชีวิตได้การดัมสโลนั่งอ้อเลยเหรอเคยเนี่ยเคยอ้อเตอร์โซนเตอร์อันเมียนซอลมาดาวเลยเต้เคยเชื่อใจหล่อไอ้บ้านจังหล่อไอ้จังรูปโทนี่บ้านดาวจัดนานแล้วรูปโทคือรูปรูปโทคือจัดนังเจตสักบ้านจังอรูปทโธนี่คือสมาหนึ่งจัดเจตสักหนึ่งทองปัญญาคันบ่เนปเปียนก็ให้อรูปทโธบานได้แต่เจนเปียนบ้านนั่นไงคือเคยตรองได้ท่าเวียตกแข็งตรามเน่าเหมือนบานเตยคือจะกาปปะเตอร์ในอันในจังตกแข็งหนึ่งอนัตอนัตตาหนึ่งไอเนี่ยนะการทวีการสวัสดีฉลายปัญหาคือเนี่ยส่งใบแต่สวัสดีทัวส่งใบแต่กลมปงแต่ฉลายปัญหาคือเนี่ยหรือมันเนี่ยสิการะกรรมฐานหรือโลกเลิกจัดลางการประกรรมฐานนะมุ้ยวิจารณาทัวไอ้มุ้ยนั่งหาทำมันเนี่ยสิการะกรรมฐานโชว์เนื้ออยู่หายต่อมอกเติบองค์กรจังการเดือดโลกสวัสดีหรือก็ฉลายปัญหาหรือก็มันเนี่ยสิการะกรรมฐานการโลกวิจารณาประกันมาทานหรือก็กระปงแต่ฉลายปัญหาไปโชว์น้องไปกระปงแต่สวัสดีคือโซดุลึกไอ้นั่งไอ้นั่งกระปงแต่ฉลายปัญหานั่งไอ้ถ้ามันไอ้ระลึกดังทศัยกระปงประกอบได้อะไรแต่เกิดไม่เรียนอะไรแต่เกิดเปียจะฉลายตัวเกย์จังงั้นนั่นไงเราไปจอบเต๋อฉลายปัญหาจอบเต๋อก็ใบเขียนเต๋อก็คุยเมาพิจารณาท่ากายวิการได้เชื่อวิญญาณแต่รูปได้เมียนกายวิการฮับมอดในยัยวิโยเทศได้เจียตัวกำลังนั้นได้เอาการจิตกายวิการการปลุกจัดได้นักเกิดอ่อยเทวนั้นรูปทโธนั่งเนี่ยมาทโธนุสัตย์ใจมันเตียงเจียตกเจียอนัตตาบ้านเราลดเอาให้สมองตัวเตียงจดจับนั้นการมองปีปัจจัยของเปลนั่งอ่ะใช่ก็การปีปัจจัยได้เมียนแต่มวยได้อัดการปีปัจจัยขึ้นเปลี่ยนบ้านจัดเจียตสักรูปสัตย์ตลอดการปีปัจจัยให้เจียปัจจัยในโทษเตยต่อขณีติดเวลาปีปัจจัยให้ครูนเวจีปัจจัยโอเคเตียนจังงั้นไปเจียต่อเราหน่ะบ้านแล้วยังปงกอยเรียนจ้ะแล้วยังก็ไล่แต่เกิดไม่เรียนบ่าไล่ตัวเกิดทัศน์กับปงกับรักอังพลิกไม่เรียนอ๋อหนึ่งปั้นแต่ดอกไปจับยังสมัยเต้าท่าสกามาเพียบได้ยังกอยเรียนต่างอ๋อนั้นก่อนอันเมียนเราดอกเราเตะอันนั้นได้เวียการได้ดิทัชเมียนในทางเวียการแต่เฟอร์ออยออกาจอบจบเปียหนึ่งรูปทโธหนึ่งเนียมทโธหนึ่งกูเคยกาอ๋อเตอร์โซนเตอร์อยู่อยู่พิจารณาเรื่อยเป็นการบังคับเอายังนึกการแต่เคลย์เตอร์โมกี้นึกอะไรบ่กลุ่มปงปลากอดบาการแต่ละเวียเตอร์ติดแน่แน่กูอยู่เนี่ยมันยังปงกูยังไงเนี่ยทัวร์การสวัสดีเจดามจังทัวร์การสวัสดีเจดามเรียนโทเจดามเต้าไอ้ยังนั่งแอมปงยี่ปล่อยนึกยมนังไงปงไปโยนังไงต่อมาติดดอลเปสสมระเด็กเดี๋ยวยังกูอยู่ตัวโดยออกหลังยังเด็กรึงขนองรึงจะแก่ทักเด็กก็พิจารณาถ้ารูปทโธนั่งแอรูปทโธได้ประพฤติขนองเวเลองกุยนุบ้านรถลดตื่นห้อยขนองเวเลองกุยนุไออดเมียนนึกดอลไอเลิกในเตะใช่ไหม
អ្នកនោះឈ្មោះថាធ្វើសេចក្តីក្នុងដឹងខ្លួនក្នុងការអង្គុយប៉ុន្តែពេលហ្នឹងលោកកំពុងដេកទេតែដឹងអង្គការអង្គុយនោះរលត់អស់ហើយបុគ្គលណាដេកបណ្ដើរធ្វើការស្វាធ្យាយបណ្ដើរឬមនសិការកម្មដ្ឋានបណ្ដើរឈានចុះភាពលងលក់តមកទៅក្រោកឡើងពិចារណាឃើញយ៉ាងនេះថារូបធម៌និងអរូបធម៌ដែលប្រព្រឹត្តទៅហើយក្នុងវេលាដេកបានរលត់អស់ហើយក្នុងវេលាដេកនោះឯងបុគ្គលនោះឈ្មោះថាធ្វើសេចក្តីដឹងខ្លួនក្នុងការដេកលក់ទាំងក្នុងការភ្ញាក់ព្រោះថាចិត្តដែលសម្រេចដោយកិរិយាមិនមានសម្រេចដោយកិរិយាមិនមានការប្រព្រឹត្តទៅមិនឡើងកាន់វិថីឈ្មោះថាដេកលក់អញ្ចឹងនៅពេលដែលចិត្តអត់ឡើងកាន់វិថីគឺប្រព្រឹត្តទៅជាប្រវាំងនោះអានឹងលក់ឯងតើឡើងកាន់វិថីឡើងលក់ឯងហ្នឹងហើយឡើងកាន់វិថីឬឡើងបាក់បានឡើងកាន់វិថីវាកើតតាមទ្វារភ្នែកកើតតាមទ្វារតិចវិញកើតតាមទ្វារកាយដឹងខ្លួនដូចថាពេលដឹងខ្លួនមានន័យថាឡើងកាន់វិថីហ្នឹងហើយពេលលក់ឆឹងអានឹងហៅថាធ្លាក់ចុះចាក់វិថីហ្នឹងហើយវិថីចិត្តគឺវិថីចិត្តជាចក្ខុទ្វារវិថីសោតទ្វារវិថីខេនទ្វារវិថីជីវហាទ្វារវិថីកាយទ្វារវិថីនិងមនោទ្វារវិថីអញ្ចឹងពេលដែលដេកលក់ឆឹងអានឹងហៅថាចិត្តក្រៅវិថីដឹងខ្លួនមកវិញហៅថាចិត្តក្នុងវិថីយល់ទេអញ្ចឹងដេកលក់គ្មានអីទេគឺគ្រាន់តែចិត្តវាលែងដើរក្នុងវិថីទាំង6ហ្នឹងដល់យោសពពួកអត់តែបើសិនជាក្នុងយោសពអានឹងពាក់កដាលពាក់កដាលហៅថាពាក់កដាលលក់ពាក់កដាលភ្ញាក់ថាលក់សុខក៏មិនមែនថាភ្ញាក់ក៏មិនមែនធ្វើអីមិនកើតទេអាហ្នឹង out of control ដឹងថាត្រូវកើតបាបឬក៏ត្រូវកើតអីព្រោះវាពាក់កដាលអត់យើងអាចអាចត្រូវហើយអញ្ចឹងបានក្នុងវិន័យព្រះអង្គអត់ដាក់ទោសទេសូម្បីពិខុយោសពមានប្រពន្ធក៏ដោយអត់ដាក់តោកើតទេអាហ្នឹងហៅថាអភោហារិកៈអភោហារិកៈមានន័យថារាប់ជាប្រមាណមិនបានទុអភោហារិកៈអភោហារិកៈហ្នឹងមានន័យថាយកជាកាមបានទេទោះបីយកយសពមានប្រពន្ធ2 3មកពេលក៏ដោយអភោហារិកៈបើកាត់អាហ្នឹងទៀតវោបដោយណាយកជាកាមមិនបានបាទចឹងលោកគ្រូនៅក្នុងយោសពនឹងអត់មានកសលអានមានតែកសលអកសលក្នុងយោសពវាមិនដាច់ជាកម្មបត្តិមិនដាច់សិលតែសន្សំជាអកសលបន្តិចតិចឲ្យយោសពអក្រក់ច្រើនទៅក៏បាបសន្សំតិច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 អានេះដូចសើមចឹងហ្នឹងហើយគង់យូរយូរគង់អាសើមអញ្ចឹងបានព្រះអង្គឲ្យចម្រើនមេត្តាដើម្បីកុំឲ្យយោសពអក្រក់បាទពីក្រៅយើងយោសពអក្រក់ដូចថាយើង stress អីចឹងអក្រក់បាទហ្នឹងមកពីចិត្តយើងថ្ងៃពីពេលយើងហ្នឹងក៏ជាការបញ្ជាក់ពីជាវណ្ណៈហ្នឹងវាសន្សំអារឿង stress ច្រើនរឿងមិនសូវល្អក្នុងចិត្តច្រើនគូយោសពមិនបានខ្លាចជាបាបបានវាមិនមែនខ្លាចទេបើសិនជាសពអក្រក់ហ្នឹងគឺទូអកុសលហ្មងទេហ្នឹងអានមកមែនតែចិត្តយើងសំអាកុសលច្រើនដែរបានទៅយោសពទៅវាយគេយោសពទៅសលាប់គេបងខ្ញុំយោសពឃើញពុះបាយងាប់លោកហើយភ័យរន្ធត់ដែរភ័យវាភ័យខ្លាចហ្នឹងអាតួខ្លាចហ្នឹងអីតោសមូលចិត្តហ្នឹងបើអាហ្នឹងឯងលក់បាយហ្នឹងវាថាធ្វើការផងអាហ្នឹងហៅថាសុបិនមโนទ្វារវិថីសុបិនមโนទ្វារវិថីហ្នឹងអាហ្នឹងនៅក្នុងបោឆាទី4រៀងអាហ្នឹងពួកអត់បានធ្វើការណាអត់បានធ្វើការអានឹងកាន់តែបញ្ជាក់ថាធម៌ទាំងឡាយជាអនត្តាអានឹងខ្ញុំយល់ថាដូចអ្នកដែលរៀបចុះបែកអញ្ចឹងបាទជាចិត្តយ៉ាងណាអត់បានហ្នឹងហើយត្រូវអាចិត្តស្លាប់យើងបជាចិត្តអត់បានយ៉ាងណាយោសពយើងអត់អាចយោសពបជាអត់បានដូចគ្នាខ្ញុំយល់គ្រូបាទហ្នឹងហើយត្រូវហើយនិយាយថាលោកគ្រូថាចិត្តវាអត់ឡើងកាន់វិថីព្រោះវាដេកលក់អាវិថីធម្មតាហ្នឹងហៅថាវិថីធម្មតាតែក្នុងយោសពគេហៅឈ្មោះផ្សេងមួយទៀតថាសុបិនមโนទ្វារវិថីផ្សេងអានឹងពាក់កដាលលក់ពាក់កដាលភ្ញាក់ទៀតហ្នឹងមโนទ្វារវិថីក្នុងសបិនចេះក៏បានដែរប៉ុន្តែគេមិនសូវបកប្រែគេហៅថាសុបិនមโนទ្វារវិថីយ៉ាងហ្មងទៅកុំឲ្យវាគួងពាក្យហ្នឹងហើយអញ្ចឹងពេលយសពហ្នឹងគេហៅថាសុបិនមโนទ្វារវិថីហៅអញ្ចឹងហ្មងទៅមានទ្វារទ្វារមានរោសំបីទ្វារយើងហ្នឹងក៏យកមកប្រើអញ្ចឹងដែរ
chân tới và hai dân ở bắc đây thôi cam phết một dáng tha việc miền bắc còn ăn cơm xong đó tới cây nấy miền bắc khán về sral mình ai đặt sờ mình ai đặt cam mà bọt thì tại ở tận xong du tới về tới dân đàn bao giờ này nè chẳng ban phở ông pro cả đây nương phở ông ở dương chìm ran meta cùng xong chật khăn tục u an xong meta nó nằm ở miền sơn ban lo này nè chật về release á về về ắt chọn tục à ca khăn cùng cuốn ấy tục á chẳng cái na dương đào plau trâu á cùng tha lại bao con ấy giờ sập cọ bón đây nè chấm nay bọc cồn ná ca này giấy con này giấy miền sơn tệ xăm về chơi nhẹ tha thơm mà đa xâm lệnh ní à sài bộ bộ mốt à sài thâm ính ẩn đát bị đán dô bị đán cả thân cái hai cả thân sọc nhóm hai cả thân cái hai cả lát nôi cô co nọ bị đán à cả ôm bị khẳng lớn nâng à bà à à nâng à bị đán bị lớ đức tia chứ đá à bà tà bố đơ tà bố bị lớ sọc nhóm hao cả thần cả lát nó bạc bạc khăn ông ạ anh ăn cả lát mẹ nè cả lát cả lái thôi ai lưu sở lên cả lát cả lái thôi ai lưu sở lên mà cả hao cả lát đôi thôi bay thôi ấy cả hao cả lát nó cứ cả lái thôi ai lưu sở lên bà sở tia nè sở tia nè hai cả lát chân bọt thái xàm minh chỉ tế bàn đó ca bọt đáy bọt trường bọt đáy trường dừng lìa đáy trường nâng bọt đáy trường chốn nâng lìa đáy trường trình chân khả nạn nâng có xóm cú đó ca bị chá rồi nè bọt tha ạ sĩ tế sẽ đầy thác nông ca chăn bàn ạ bạt ai dớn mên hộp bàn ạ bạt đấy hộp bài hộp nông pan hộp nông khuộn hộp của tiêu vậy nè và sau một tấm tiền bịa tha sau mình chị tế nó như tờ an và chị rồi chị à khô sắc tiên ban tế chuyên chuyển nhẹ trong bổn phật vệ thể chuyên chuyển nhẹ tị buôn tị bay tị buôn tiền ban này đây là chúng ta nhầm vào hà nhé nhô là tị phí nhô trong vệ đó trong vẹn chứ mới đó có khó cố khổ ngô nè khâu sạ các ba rừng nè anh ấy khâu sạ các ba lọt rừng này các ba tuần này này chó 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 nhổ chân à chân trình nè đại là khô sạ tiền bán á, pin nè khô à khô sạ vì tiền bán tại trong trong này, tiền bán tại trong trong này, tại anh ấy cái hạt tì muối, tì pí, tì bấy, tì bún, tì pram, chẳng cô nè tôi nơi tận này có một đại khai chỉ co đây, cô là hột cô kia kí kí cứ cứ là hột, thấy nhé, ở bên một cây cà ấy, ở đây, nè khô chẳng đây. Khô kia khang là hốt ổn mình mà khó khó mấy bây nhỉ chua cả chân đá mình đã khinh chua ná cho thì chua cứ chua ấy chua chia chân chi thông là hốt nô cả chân có tiền bán này phụ vị trong mô trong lô nà vẹt kẹp chứ như thế nào vẹt kẹp vô lô vô vô lô vô nâng xa tiền bán này nâng à vô lô lô vô vô rô lô vô nâng tiền bản ta áp chương trình này tì bay tì buôn cổ vẹn cô khô chô chô đồ thô đồ thô á tô thô bô phô tiền nhỏ bán này đọc đuông nâng miền đọc đuông cô khô chô chô đồ thô tô thô bô phô chứ không nhầm quay được chứ cho hai cái bán tìm môn mất kể riêng lệ riêng pram pram cái cho mà vô rô lô cái cơ mà đặt pram pram ra cái cho mày bị chua với nó với anh đang áp vẹn kẹt mình đây là bởi sao cái hiệp hẹp ba này ta thấy ba là một môn tên này ấy
ban cái đạn không lồng đạp vẹt bảo vệ bên miền hướng thầu dây nắng đập bay là buồn dây chết bao nhiêu thằng ông sao màu biển cà răng nâng ai mà trâu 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 nâng sờ miền hai phần bao kì bà được nhô chấn bao bên đâu tại ấy cứ nhô nhia nhị nhị vậy tại bờ miền đạn bò bị khẳng đau muối tàu bành nhã ở miền bành nhia đấy thấy nhé tiền bàn nàng là sàn nhà à. Mình có buồn bảo vệ riêng rất bài đấy ta bà lấy bà lấy dân bà chọc vệ nâng tịch tứ đạt bị đa nâng bà dốt rồi bỏ chất đá xong cua nâng chất nụ hơi tớp cả lần bà dốt bỏ chất chất mình đây thật chỉ cả thuở ca bỏ chất nâng á nè bà dốt kẹ nó cứ xâm đạo đó cả thuở bà dốt mình bày mình ca dơ bà dốt vẹ chay bây giờ mano bây giờ nếu không ông bút được cún á thì tại tại sao phe cái về ra hang bây giờ mình bập phía trong vấn đề hang nó pro bằng ngày chạm sắc sắc trâu pol cứ cái lát pro một tiếng cài về bây giờ nâng về chay bây giờ cài bây giờ nó cứ sầm đau đau cái lại nó cứ tẩm lọp lâu cái nâng tẩm lọp lâu về cha đại minh là o phép chung bỏ bộ phút tam cây về cha khám yên này ớt nằm mong chất mạch dễ cái việc là ớt cho hay hay tùm lọp mình là ớt tam cây tam về cha có khám yên đại bộ phút nông lúc nó miên là bộ phút mùi cái đó bị bộ phút xa vẽ nó là tùm lọp sau đó nó tùm miên tụi bây ớt cái lại cái đó tùm lọp hiền là bất là bộ chứ có tùm lọp hiền mọt hiền khó ấy nâng ấy nâng ấy lọp đập lưng của tôi khá miên ra là hả rồi hóc tâm tái lộn nơi đưa thay dậy điểm ác sử dụng hả? Nâng này. Nâng tâm biết dậy chứ. Tại vì bố bố tình lọc bỏ lộn nâng mẹn tình lọc mà chết á. Pram rồi chết. Lúc cao tự cô priếm á, tự cô phong phối hào bao priếu hào. Nâng này. Hào là thọc tiệp, mì thọc tiệp. Bắn là chân mà lộ. Nâng à. Bạn. Miền bờ rào mà nẹ nó, ấy bẹp bẩn lên là vài chạ nó ngay. Lúc chỉ bẹp hàn, bắn khẩn là vì thất lọp thế, vì ớt miền chất ạ khó không nâng ấy. Lúc bây bờ rào nâng, rồi nhà tay máu à, đầy play á, apply đầy play á. Lúc xua, nè, bờ rào thọc tiếp rồi nhảy nâng. Khăn bóng, lột nì. Chẳng chlòi, cả ná, đất ách cả đồ. Đất ách cả đó rồi như rồi thông khăn ách cả đó bạc mớ khai ách cả đó đúng không? Nâng à rồi đi phít ách cả đó mê nè. Nâng à ách cả đó rồi ách cả đó cho. Ách cả đó mê. Còn nâng đất đai play à. Đó bê tự chlai đòi khăn nha ngó. Ai lô thả ơ đai play cả đai play tớ. Ách cả đó ách cả đó rồi ách cả đó lấy chăm. Ách cả đó mà đòi. Mọt lúc đi tức chăm. Đợi chân tứ, ý. Đừng khuôn rột màu vinh. Lộ xu thì đặt ấy rõ thọc tiết. Đặt đầy play. Với khai tới đầy play vinh tớ. À, từ tịch tiết. Mày giang tiết bậc cô nè thuê ca sát xì thó, prap thó bằng riêng cam mặt hán. Rư vi sa chân nê ọ cao vi lìa dù. Tò mốc tớp sinh nghiêm bì cha rà nà giang nê thả rù bật thó. Nâng ả rù bật thó đai bà bật tờ hai khăn ông vi lìa nè giấy. Có rồi lọt từ hai khăn ông bị liền ở dây nụ ánh. Bộ cố nít mua tham miên xăm bà chân nhé khăn ông ca nè dây. Bà nà bê bì cha nắng chụp dây ấy. Vì sạch chân nìa. Vì sạch chân nìa nâng answer. Answer. Slow. Nâng à. Vì cu nâng bịa thập bà chà. Bà chà nâng xua. Xùm nùa. Đôi chà chà nhớ ta tê sna bà chà vì sạch chân nìa nâng. Kể rè bì yô. Tê sna. Chào chào lời. Xua chào lời nâng à. Bộ cố nè miên tôn hay phép. Ây kết tôn hay phép. Phép nó sẽ nghiêm ẩn giấy nữa. Nâng à. Mình nè sẽ ca đo thó. Mình nè thà phơ ca nực kịch bì chà nà đo thó. Mình nè sẽ ca nữa. Rư cam mặt than ọ về lìa dù. Tò mốc bì chà nà khơi nhận nè thà rù bà thó. Nâng à rù bà thó đẹp bà tờ hào ích khăn ông về lìa sẽ nghiêm. Có ba rù lột hào ích khăn ông về lìa sẽ nghiêm nụ ai.
การเมียนกาปฏิเตในอุปาเตยรูปนะปาเตยรูปอะไรนี่ลูกดาธาเกนะก็ชโมธาหนีใหญ่การมันการมันเมียนก็ชโมธาเจเนี่ยสงีมคืออ่อนใหญ่อันนั้นสงีมไหมมันยังบุคคลนี้ชโมธาเมียนซ้ำไปเจเนี่ยขนมการเนื้อสงีมยังไปจบติดเต้บัดธาอิตะอชดตังเวียสิกได้ธาเปรโยเกไปจ้อชโมธาปิจารณาเคยกายขนมกายระบบคล้วนหรือระบบเนตติคือขนมกายระบบคล้วนตามกาดเหลกู่ระบบเนตติตามกาดเหลกู่ได้กากำหนดได้ซ้ำไปเจเนี่ยบุญอย่างประกาศนี่นะได้ได้ชมกุยนั้นกาการการหลุดในรูปขันธ์หนูไอ้ก็ใบนอมอกสันได้ขนมเปียธาสมุติยะวิยะทอมเมนอปัสไซเวจีดามขนมแซปเจเนปเปียนี่นะเปียดอเซก็ด้วยคะแนนหนึ่งเปียดได้บ้านโปลบอกหายหนูไอ้ขนมปับเปียมุนมุนได้จองไปจอบนะนะเนี่ยยังแต่เมื่อปับเปียมุนมุนได้จองไปจอบนะกลายเปียเซมเซ็งยังเมื่อเลอผู้เป็นเมียนหายนะโดยเชียสมุติยะทอมเมนอปัสไซนั่นคือปิจานาโทษได้ประชุมการล่างขนมกายกรุบอายาบอดดังบัวนะนะมาเมื่อตอนนั้นตัวเวดโดยคณีไอ้สมุติยะวิยะทอมเมนั่นปิจานาเคยการก้าวตามกาเวลีรถลดตัวตามกาเวเวลีนั่นมาเมื่อตอนนั้นเปียธาบานโพลหายนั่นคือโพลตอนนั้นไอ้อัตถะกายาวเตะเวียปนัสสะสเตะปัจจปัตติตาหาวเตะนั่นสมาร์ตได้บิขโนจองลังจมพัวกายนี่เมียนแมนเจียกาได้ลกโจตตังตกอย่างในท้ากายเมียนแมนใต้เหมือนแมนซัดเหมือนแมนบกกลเหมือนแมนไซเหมือนแมนเพราะเหมือนแมนคล้วนเหมือนแมนระบบได้จอบดอยคล้วนเหมือนแมนเยิ้งเหมือนแมนระบบเยิ้งเหมือนแมนเนี่ยนะเหมือนแมนระบบเนี่ยนาเตเยียบเตเวเยียนมาตาเวปัดสตมาตาเยะกรันไตจิตติกำหนดดำใบอ้อยจำรันปราญญาดำใบอ้อยจำรันสมาระได้ปนปนนอกนี้จิตปีได้กำหนดบังฮันประยอยประยอยบ่าวเวนั่นคือดำใบอ้อยการปัญญาหนึ่งสมาสมาระได้เมียนปีอธิบายทาสแตได้ตังตุกนุเหมือนเม้นดำได้โจตัวตังตุกนุเหมือนเม้นดำใบประยอยดอกเตยเตยเม้นดำใบบานโกนเม้นดำใบบานปะได้เม้นเมนดำใบเถาชนาวเต้กึดำใบแต่การปราญญาหนึ่งสมาดายบ่าดอยปิดตรำแต่ดำใบกาดังปนน้อกึดำใบไปย้อยดอลเงียนดอกไกรเลงเชี่ยประมาณในกาดังดอกไกรเลงดำใบตรากาสเตเชี่ยประมาณอธิบายท่าดำใบตรากาอ้อยสเตนึ่งซ้ำเป็นใหญ่เนี้ยจำร้านลาจังแต่จำร้านไอ้ต่างอ้อนั่นคือดำใบจังไอ้หยอดเมนดำใบไอเต้ปนจังไอ้นั่นไปย้อยไกรเลงยังเมาปีมันดังนังไห้บันเจตบุตรโบดังมันประกอบกับคือบ้านดังดังดอยกึดอันนั้นเวียมมันดังดอยปังนี่ดังดังดอยปังนี้เวียอัดประบาดเลยยังประจบติดตื้นึกน้องซ้ำประเจเนี่ยปับเปียนั้นเนี่ยศึกษาแต่งไล่บ่จังศึกษาปีซ้ำประเจเนี่ยบุญคือกูศึกษาบนไทม์นึกน้องสามัญพอละโซดได้เมียนสมดายชราอันแต่เวเวไปชมอดดอกเมาแต่เมียนสัตว์กะสามปัจจัยเนี่ยโกจะระสามปัจจัยเนี่ยจะดามนั้นบางชมในใจละม่วงตาเยิ้งโยลบานปันดังสั้นเวไปกับโลกไอผู้นักน้องอัตตะกะธาสตาปทานละโซดก็โลอันใจชราได้จังนักน้องสามปัจจัยเนี่ยปับเปลี่ยนนี่ก็จะการปรับเติมในอะไรสัจจะแต่งบุญได้น้องสามปัจจัยเนี่ยปับเปลี่ยนนี่เมียนอะไรสัจจะปรับเติมโดยเฉพาะคือสเตได้กำหนดโดยซ้ำไปเจเนียบุญประกาศเจตุกสัจจะตัวสเตนั่งก่อนเอาใจเจตุกสัจจะได้ตัววิจิสตปทานวิปัสสนาก็ได้ยังไงพระรูปเจสังกตะท้อหายกาดในขนมมาฮะก็สั่งยมเชียร์ใส่ได้ไงมุนเมียนเนี่ยซูนขนมกรมทาบาสเตได้กาดลางจมพัวปทชนเจตุกสัจจะเจ้าสเตะเจ้าเจ้าเปรอะอะไรจะบอกโกลหรือก็เปรอะหรอฮอนนั่งมันเมียนสตปทานแต่รู้ไอ้ยมดับซาลังเว้งคือยมชลายขอกเสียสลายอ่ะ
ដែលខ្ញុំឆ្លើយថាសតិរបស់ព្រះរហន្តនឹងមិនមែនជាផលរបស់តណ្ហាគិតមិនតន់អញ្ចឹងវីដេអូនេះខ្ញុំលុបចោលបាត់ហើយខ្ញុំកាត់ចោលហើយអត់ចង់ឲ្យគេខុសបាទអញ្ចឹងខ្ញុំសូមចិត្តបរៀនឲ្យយកទៅកាត់ឲ្យផ្ទៀងផ្ទាត់ឲ្យវាចេញមកអឺមែនតែនទៅសតិដែលជាសតិរបស់ព្រះរហន្តនឹងក៏នៅតែជាទុក្ខសច្ចៈព្រោះអីពីព្រោះមហាកិរិយារបស់លោកជាញាណសម្បយុត្តនឹងបើយើងចែកនៅក្នុងសច្ចៈ4មហាកិរិយានោះក៏ជាទុក្ខសច្ចៈដែរចិត្តដែលមិនចាត់ចូលក្នុងសច្ចៈណាមួយមានតែលោកុត្តរៈចិត្តទេដែលមិននៅក្នុងសច្ចៈណាមួយហៅថាសច្ចៈវិមុតគឺមគ្គចិត្តបាទ29ហើយនឹងផលចិត្តបាទ37អានឹងយើងធ្លាប់រៀនទៅក្នុងធម្មសង្កណីដឹងហើយអញ្ចឹងក្រៅពីនោះសត្វតែប្រព្រឹត្តទៅជាសច្ចៈអញ្ចឹងទោះបីជាកិរិយាចិត្តឬក៏សតិរបស់ព្រះរហន្តនោះក៏ជាទុក្ខសច្ចៈទុក្ខសច្ចៈដែរតែតណ្ហាដែលជាហេតុញ៉ាំងឲ្យសតិនឹងកើតឡើងក៏ជាសមុទ្ឋានរបស់សតិនឹងក៏ជាសមុទយសច្ចៈអានេះក្នុងព្រះរហន្តក៏មានដែរមានក៏ប៉ុន្តែមិនមែនមានក្នុងពេលដែលលោកសម្រេចហើយទេតណ្ហានោះគឺជាតណ្ហាមុនពីជាតិមុនពេលដែលលោកបានសម្រេចនោះមុនដែលបានសម្រេចជាព្រះរហន្តបាទមុននឹងបានសម្រេចជាព្រះរហន្តនោះឯងបាទតណ្ហាអតីតមិនមែនជាតណ្ហាដែលលោកជាព្រះរហន្តនឹងទេក៏ប៉ុន្តែអាសតិបច្ចុប្បន្នរបស់លោកនឹងក៏ជាទុក្ខសច្ចៈដែរនៅពេលដែលខ្លាចជាព្រះអរហន្តហើយក៏ដល់យើងហ្នឹងហ่ะក៏ជាទុក្ខសច្ចៈដែរពីព្រោះវាសល់ផលពីមុនដូចជារូបរាងកាយរបស់លោកជារូបបរមត្ថរបស់ពុទ្ធក៏ដោយរូបខណ្ឌរបស់ពុទ្ធក៏ដោយបើចែកជាសច្ចៈជាទុក្ខសច្ចៈព្រោះមានអញ្ចឹងហ៎ជាទុក្ខសច្ចៈបតីរបស់ព្រះអង្គដែលហៅថាមហាករុណាដែលទៅប្រោសសត្វលោកនឹងបតីនឹងក៏ឈ្មោះថាទុក្ខសច្ចៈដែរតែជាទុក្ខសច្ចៈដែលសេះសល់ពីមុនទេអាហ្នឹងរួចតែពីព្រះអង្គប្រណិព្វានទៅគឺត្រូវ complete បានអស់លីងអញ្ចឹងនៅក្នុងបតីរបស់ព្រះអរហន្តទាំងឡាយដែលកំពុងតែនៅនឹងបើយើងសួរថាតើជាការប្រព្រឹត្តទៅនៃសច្ចៈប៉ុន្មានដកទុក្ខសមុទយសច្ចៈចេញដកមគ្គសច្ចៈចេញពីព្រោះអស់តណ្ហាអញ្ចឹងនៅពេលដែលលោកមានបច្ចុប្បន្នណាបើនិយាយពីសច្ចៈក្នុងបតីលោកសច្ចៈក្នុងបតីលោកហ្មងក៏និយាយពីក្នុងសតបដ្ឋាននេះក្នុងបតីលោកដែលជាព្រះរហន្តសច្ចៈដែលប្រព្រឹត្តទៅគឺទុក្ខសច្ចៈតែមួយហើយនឹងនិរោធសច្ចៈគឺព្រះនិព្វានក្នុងការដែលលោកចូលនិរោធអីទៅមានព្រះនិព្វានជាអារម្មណ៍តែសមុទយសច្ចៈតណ្ហាដែលជាទួនាំឲ្យកើតទុក្ខมันមានទៀតទេតែពីអតីតមានអញ្ចឹងបាននិយាយថាពីអតីតមានប៉ុន្តែបើក្នុងជីវិតហ្នឹងតណ្ហាដែលជាហេតុនាំឲ្យកើតទុក្ខលែងមានហើយអញ្ចឹងលែងមានហើយហើយមគ្គអរិយមគ្គសច្ចៈហៅថាមគ្គសច្ចៈក៏លែងមានដែរពីព្រោះមគ្គសច្ចៈនោះបានសម្រេចចុងក្រោយនៅពេលដែលលោកខ្លាយជាព្រះរហន្តដំបូងនោះឯងហៅថាអរហតមគ្គបុគ្គលហើយចប់លែងកើតហើយមគ្គនឹងលែងកើតតែគណផលនៅកើតតែតួមគ្គសច្ចៈក៏លែងមានដែរអញ្ចឹងអញ្ចឹងប្រខៃណាស្របពុទ្ធក្តីប្រខៃណាស្របក្តីជីវិតចុងក្រោយរបស់លោកប្រព្រឹត្តទៅសច្ចៈតែ2ទេគឺទុក្ខសច្ចៈនិងនិរោធសច្ចៈហ្នឹងហើយគឺព្រះនិព្វានបាទដែលលោកអាចឃើញតែនៅក្នុងខណ្ឌតែមកវាគ្មាននិរោធទៀតប៉ុន្តែលោកអាចឃើញដោយលោកពិចារណាឃើញបានណាតែបុតជនយើងនៅទាំងអស់បុតជនយើងសច្ចៈ2ដែលមិនដែលកើតគឺមគ្គសច្ចៈនិងនិរោធសច្ចៈអ្វីដែលវិលក្នុងបុតជនសច្ចៈ2នោះគឺទុក្ខសច្ចៈនិងសមុទយសច្ចៈពេញបឹបយើងហ្នឹងហ្នឹង2ហ្នឹងអញ្ចឹង2ម្នាក់ឯណា2ម្យ៉ាងម្នាក់ទេព្រះរហន្តរបស់យើងមែនទេព្រះរហន្តរបស់យើងម្យ៉ាងម្នាក់ទេប្រហែលគ្នាតាបាទប៉ុន្តែលោក2ខាងលើតែយើង2ខាងក្រោមយើងទុកនឹងហេតុដែលនាំឲ្យកើតទុកលោក
ตุกนึงเฮ็ดได้ออตุกขอគ្នាขอตําบ้านนึงយើងមានតែទុកហើយនឹងហេតុដែលនាំឲ្យកើតទុកលោកទុកនឹងបញ្ចប់ទុកពូថាតាមធម្មតាជារត់សច្ចៈលឺច្បាស់លោកមានលោកដឹងគឺដោយសារកានិពៀនរត់សច្ចៈមានន័យថាអញ្ចឹងប៉ុន្តែខ្ញុំចង់ដឹងថាតើនៅពេលដែលប្រពុតក្រុមចូលបរិនិពៀនណាដោយយើងសាមញ្ញធម្មតាគឺត្រូវការចូលនិរោធសមាបត្តិដើម្បីចូលនិព្វានឬក៏ដូចមនុស្សសាមញ្ញគឺដាច់ខ្យល់ទៅធម្មតាទៅតែអញ្ចឹងហ្មងឬក៏វាអាស្រ័យលើលោកបានឈានអត់បើលោកបានឈានលោកចូលឈានមុនបរិនិព្វានអញ្ចឹងទៅចូលឈានដើម្បីអ្វីលោកហ្នឹងហើយចូលមានហើយមានរបស់ឲ្យគាត់ប្រើវាស្រួលបន្តិចណាមុនទៅអូខេយល់ហើយណាបាទណាបើមនុស្សយើងយើងត្រូវប្រើ pain killer អីចឹងណាវាអញ្ចឹងអាលោកចូលឈានទៅមាន pain ណាមានឈឺណាអញ្ចឹងបើថាបើលោកមានអាហ្នឹងលោកប្រើអាហ្នឹងដើម្បីកុំឲ្យវាមានភាពឈឺចាប់ទៅលោកកូនមកចង់ជំរាបសួរតិចទៀតបាទមុនហ្នឹងលោកកូនមានប្រសាសន៍ថាករុណាចិត្តរបស់ព្រះអរហន្តព្រះសម្មាសម្ពុទ្ធក្តីហ្នឹងជាទុក្ខសច្ចៈទុក្ខសច្ចៈចាមិនទៅអញ្ចឹងទៀតក្រែងករុណាចិត្តហ្នឹងអនិច្ចមេត្តាអនិច្ចអនិច្ចទៅប៉ុន្តែដោយសារអីវាសេះសល់រហូតដល់ព្រះអង្គហ្នឹងមានករុណាដល់សត្វលោកវាសល់ពីតណ្ហាពីមុនមកអូចាពីជាតិមុនមុនមកបានឲ្យមកមានតួហ្នឹងចាហើយតួហ្នឹងជាទុក្ខមែនព្រោះវាតាំងនៅកើតរលត់ហើយវាកើតមាននឹងព្រោះតតនអាហារពីជាតិមុនមុនហ្នឹងអូចាហើយចុះករណីចិត្តរបស់ពធជនរាល់គ្នាហ្នឹងអាហ្នឹងក៏ជាទុក្ខសច្ចៈទាំងអស់អូចាចាសំអកុសលចិត្តដែលយើងធ្វើហងៃទុក្ខសច្ចៈទាំងអស់ចាគុំថាកុសលហ្នឹងមិនហត់ហត់ចាជំរះសតិហ្នឹងក៏ហត់ដែរបើអញ្ចឹងបើករណីចិត្តរបស់ពុទ្ធជនរាល់គ្នាជាទុក្ខសច្ចៈអញ្ចឹងចុះមិនក៏អត់ឃើញនៅក្នុងអង្គធម៌ទោសៈទៀតអាទោសៈហ្នឹងក៏ទុក្ខសច្ចៈដែរអត់ទេដឹងអញ្ចឹងប៉ុន្តែក្នុងទោសៈវាមានចំណែនមានចំណែនហ្នឹងក៏ទុក្ខសច្ចៈទាំងអស់ចាដូចថាខ្មាស់អៀនភ័យព្រួយហ្នឹងអង្គធម៌ទោសៈប៉ុន្តែវាអត់ឃើញករណីនៅក្នុងអង្គធម៌ជាមួយគេហ្នឹងករណីវាកើតជាមួយគ្នាមិនបានអាពីរហ្នឹងប្រឆាំងគ្នាចុះបានករណីវាកើតក្នុងកុសលចាចុះអញ្ចឹងបានចឹងបានឆ្ងល់ថាហេតុអីបានជាទៅជាទោសៈអើទៅជាអ្នកនេះទុក្ខសច្ចៈទៅវិញទៀតចុះបើមិនទុក្ខសច្ចៈគូនៅក្នុងចិត្តម៉ាំហ្នឹងគូគិតទៅក្នុងអីវិញសច្ចៈទាំង4ឥឡូវសាកមើលសាកទៅក្នុងសាកមើលគូគិតទៅក្នុងសច្ចៈណាវិញបើសិនជាមិនមែនជាទុក្ខសច្ចៈជាផ្លូវអត់ទេសច្ចៈវាមានតែ4ទេទុក្ខសច្ចៈមគ្គសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈគូអីវិញមគ្គមានតែអីមានអាសម្មាទិដ្ឋិវាមានតែ8កំណត់ប៉ុណ្ណឹងអត់មានអីលើសពីហ្នឹងឯងសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាយាមៈវាចាសម្មាកម្មន្តៈសម្មាវាយាមៈសម្មាសមាធិ1 2 3 4 5សម្មាវាយាមៈសម្មាអាជីវៈមួយទៀតអាជីវៈសម្មាសតិសម្មាសមាធិនេះអរិយមគ្គវាមានតែប៉ុណ្្នឹងឯងធោដតីមិនរាប់ចូលក្នុងមគ្គទេអូរាប់តែ8តែអរិយមគ្គអង្គ8បើថែមកណ្ណាមួយទៀតអាមគ្គមានអង្គ9សម្មាសង្កបៈវិតកៈបាទសម្មាសង្កបៈត្រៃរិះអានេះវិតកៈបាទវិតកៈប៉ុន្តែដល់ពេលយើងសង្គ្រោះមែនតែនសម្មាទិដ្ឋិនិងសម្មាសង្កប្បៈទូបញ្ញាពេលយើងសរុបបាទប៉ុន្តែបើយើងចែករាយសម្មាទិដ្ឋិបញ្ញាសម្មាសង្កប្បៈវិកវិតកៈខ្ញុំរងនឹកអត់ឃើញកន្លែងអង្គធសម្មាសង្កប្បៈបាទវិតកៈចេតសិកបាទសម្មាវិជាមគ្គដោយថាវិរយៈចេតសិកបាទបាទសូមអរប្រគុណទៀតបាទព្រោះយើងចាត់ទៅមគ្គអត់បានទេពីព្រោះវាអត់មានបហាកិលេសចាចេតសិកដែលចាត់ជាមគ្គព្រោះវាបហាកិលេសអូអញ្ចឹងចាហើយចាត់ជាសមុទយៈក៏មិនបានព្រោះសមុទយៈនេះហេតុនាំឲ្យកើតទុក្ខកាលណាមិនមែនហេតុនាំឲ្យកើតទុក្ខទេចាចាហើយចាត់ជានិរោធគឺព្រះនិព្វានក៏អត់បានពីព្រោះនិព្វានមិនមែនជាសង្កតៈធោះទេចាឃើញទេចាយល់យល់ទេបាទគឺទុក្ខសច្ចៈហ្នឹងឯងអញ្ចឹងអរិយមគ្គមានប្រការដូចដែលពោលហើយជាមគ្គសច្ចៈចាចាព
រាជយោគីវិចរខ្វល់ខ្វាយដោយអំណាចសច្ចៈទាំង4យ៉ាងនេះហើយនឹងសម្រាប់ការរលត់តណ្ហាព្រោះសេចក្តីព្រោះហេតុដូច្នោះទើបជាផ្លូវនាំចេញចាក់ទុករហូតដល់រហ័តដោយអំណាចនៃប្រយោគគេវិចរអ្នកកំណត់ដោយសម្បជញ្ញៈ4ប្រការមួយរូបនោះឯងសមតតុសំភ្ញាអេវ៉ាំងចប់ហើយសប្តាហ៍ក្រោយនឹងរៀនបែកបំបែកផ្សេងផ្សេងបដិគោលមនសិការៈស្បពៈប៉ុន្តែមិនថ្ងៃនេះទេចាំសប្តាហ៍ក្រោយសម្រាប់ពេលនេះអេវ៉ាំងនឹងទៅអ្នកសួរម្ដង